ចាប់ក្រកជាបក្សីដែលសម្របខ្លួនបានខ្ពស់និងសំឡេងពិរោះរណ្ដំដែលមានវត្តមាននៅទូទាំងតំបន់អាស៊ីអាគ្នេយ៍វាជាបក្សីដែលមានវត្តមានពេញមួយឆ្នាំនិងជាប្រភេទរងគ្រោះតិចតួចចាប់ក្រកមានដងខ្លួនប្រវែងពី20ទៅ 20.5 សង់ទីម៉ែត្របក្សីពេញវ័យមានរោមពណ៌ត្នោតបំពង់កនិងចិញ្ចើមមានពណ៌សបន្ទូលក្បាលមានពណ៌ក្រមៅនិងមានពណ៌លឿងនៅក្រោមកន្ទុយជាទូទៅគេឃើញវារស់នៅតែឯងឬជាគូនិងជួនកាលជាក្រុមតូចៗវាតែងតែផ្លាស់ទីលឿននៅតាមកំពតព្រៃឬតាមដើមឈើទាបៗដើម្បីស្វែងរកចំណីចាប់ក្រោចស៊ីដង្កូវសត្វល្អិតឬផ្លែឈើជាអាហារហើយវាក៏មានតួនាទីយ៉ាងសំខាន់នៅក្នុងការចែកចាយគ្រាប់ពូជនិងការគ្រប់គ្រងសត្វល្អិតនៅតំបន់ដែលពួកវារស់នៅផងដែរវាចូលចិត្តរស់នៅតាមតំបន់កំពតព្រៃតំបន់កោះព្រៃកោងកាងតំបន់ចំការតំបន់កសិកម្មសួនច្បារនិងទីប្រជុំជនចាប់ក្រោចបន្តពូជពីខែធ្នូរហូតដល់ខែតុលានិងសាងសង់សម្បុកតូចៗពីស្មៅនិងមែកឈើតូចៗដែលមានរាងដូចកំពែងនៅតាមកំពតព្រៃនិងដើមឈើទាបៗដោយសត្វនេះអាចផ្ដល់ពងម្ដងបាន2ទៅ3គ្រាប់និងញាស់ក្នុងរយៈពេល11ទៅ14ថ្ងៃកូនរបស់ចាប់ក្រោចអាចចាក់ចេញពីសម្បុកបាននៅអាយុពី10ទៅ14ថ្ងៃបន្ទាប់ពីញាស់ចាប់ក្រូចត្រូវបានគំរាមកំហែងដោយសារការបាត់បង់ទីជម្រកការចាប់សម្រាប់ធ្វើជាសត្វចិញ្ចឹមជាដើមដើម្បីស្វែងយល់និងទស្សនាសត្វប្រភេទនេះដោយផ្ទាល់សូមបងប្អូនអញ្ជើញមកទស្សនានៅឧទ្យានសួនសត្វភ្នំតាម៉ៅសូមអរគុណ